ន្តហោះនៅក្នុងខេត្តកំពង់ចាមគឺជាព្រលានយន្តហោះចាស់មួយដែលសល់កាលពីសម័យមុនអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅថាព្រលានយន្តហោះហ្នឹងមានទិដ្ឋភាពយ៉ាងណាអូខេតោះទៅមើលទាំងអស់គ្នាចាអញ្ចឹងអ្នកទាំងអស់គ្នាឲ្យបានឃើញនេះគឺជាព្រលានយន្តហោះដែលនៅក្នុងខេត្តកំពង់ចាមចានេះគឺជាទិដ្ឋភាពឲ្យអមជាមួយនឹងទៅក្នុងពលានយន្តហោះនេះទាំងអស់គ្នាទៀតចា៎